ភាសាខ្មែរថ្នាក់ទី10 អត្ថបទស្ដាប់ច្បាប់ក្រមងុយ ចេះច្បាប់បារាំង កុំភ្លេចសច្ចាំងកតញ្ញូខន្តី កុំឆ្មើងហួសមៀតភ្លេចញាតិប្រុសស្រី ជំនុំកាត់ក្តីយោឧបេក្ខា កុំកាន់សាឡូ កុំកាន់លោភោទោសមោហា កុំជក់អាភាន កុំឃ្លានផឹកស្រា កុំស្អប់ខាងណាសច្ចាយកត្រង់ លួងលោមពិសោធន៍ កុំឆបបញ្ឆោតបញ្ចូលឲ្យបង ឲ្យបែឲ្យបាក់ពាក្យសត្វពាក្យសង្ឃ កូនអើយផ្ចិតផ្ចង់តម្រង់ស្មារតី កុំភ្លើនឃើញប្រាក់ កុំភ្លឺផ្លិតសាក់ធ្លាក់ទៅអោជ័យ កាន់ធัวទស្សពិតរឹតឡើងរាសី គប់ពីលោកីដល់បលោកនាយ អ្នកក្តីជាភ្លើង កុំកាត់កាន់ជើងអ្នកម្ខាងមើលងាយ ចៅក្រមជាទឹករលរំលឹករលាយ កុំជេរកុំវាយបង្ខំនឹមខុស ចូលខូចលួចប្លន់រីចោស្ម័គ្រស្មន់ ទណ្ហាស្រីប្រុស កុំស្អប់ខាងនេះបញ្ឆេះខាងណោះ កុំលងបញ្ចុះបញ្ចូលចិត្តក្តី កុំដុតឲ្យក្តៅ បើឃើញគ្នាខ្លៅប្រាជ្ញាគ្នាខ្លី កុំឃ្លានប្រាក់ប្រុសបន្តោសខាងស្រី បើកាន់ច្បាប់ថ្មី កុំចូលច្បាប់ចាស់ កុំដៀលអ្នកស្រែត្រកូលឯងខ្មែរ កុំប្រែក្រឡាស់ក្រលេកឃើញគុណ ទុនខ្លួនសំពះ កុំធ្វើអ្នកណាស់ កុំត្មេះអ្នកក្រ អ្នកកុំភ្លេចគុណគ្រូលេខនុពន្ធគ្រូសូត្រអក្សរ កុំចាប់ដៃទាញ គុំនៀបងក់ក កុំចូលចេតស្មើមិត្តសំឡាញ់ រះរត់ចូលជ្រោកសាកសួរទៅមក កុំអើឯងអញ ពាក្យពុំពិរោះ គេកើតមួខ្មាញ់ គេដៀលផ្ចាលផ្ចាញ់ អន្តរាយគេឈ្មោះ កុំឆ្មើងអាងបុណ្យស្រដីឲ្យទន់ ពោលពាក្យពិរោះ ខ្លួនអ្នកនឹងថ្កើងនឹងឡើងស័កយោះ កុំឆ្លៀតនឹមឆ្លោះញុះញង់អ្នកធំ កុំស្អប់អ្នកតូច បើឃើញគ្នាខូច គួរគិតប្រមុំ ទោសគ្នាតិចតួច ផ្ដួចឡើងជាធំ ផ្សេងពូតជាដុំ ផ្លុំឆេះជាភ្លើង កុំភ្លឿនភ្លេចខ្លួន ចេះសាសចិនយួន កុំចោលខ្មែរយើង កុំធ្វើក្រអឺត កុំពើតកុំពើង កុំពាក់ស្បែកជើង ចូលវត្តលោកសង្ឃ ដោះមួកដាក់ឆាត់ ឱនកាយប្រតិបត្តិ លំអត់ឱនអង្គ កុំស៊ីតាមឃ្លាន កុំហ៊ានតាមចង់ កាន់ច្បាប់ស្រុកហ្វ្រង់ កុំបង់សាសនា កុំចង់ថ្កើងពេក កុំលើកដំណេក ហួសមេហួសបា តែងខ្លួនឲ្យល្មម មើលពូជពង្សា សង្ខេបនិធិតា រឿងផ្គាប់បុណ្យស័ក្តិ ដកស្រង់ចេញពីច្បាប់ក្រមង៉ុយពុទ្ធសាសនបណ្ឌិត។